ផ្សាររំដួលបរិយវិលៀមបានសម្ពោធលក់ជាផ្លូវការហើយនៅថ្ងៃ1តុលា2022ដែលផ្សារនេះស្ថិតនៅចិត្តផ្លូវលបឿនលឿនភ្នំពេញប្រសិទ្ធនោះជាផ្សារសហគមន៍ដបងគេនិងធំជាងគេនៅក្នុងសង្កាត់ស្នងខណ្ឌកម្ពូរាជធានីភ្នំពេញផ្សាររំដួលបានរៀបចំការពិធីអបអរសាទរអាជីវករដែលបើកលក់នៅក្នុងផ្សាររបស់ខ្លួនផ្ដល់ជូននៅបានទឹកប្រាក់ដល់អតិថិជនដែលរស់នៅក្នុងបុរីនិងអតិថិជនដែលរស់នៅជុំវិញតំបន់នោះឲ្យមកទិញនៅផលិតផលរបស់អាជីវករដែលបានបើកលក់នៅផលិតផលរបស់ខ្លួនចាប់ពីថ្ងៃទី1ខែតុលា2022តទៅលោករិទ្ធរាវិទូនាយកប្រតិបត្តិរងនៃបុរីវិលៀមបានលើកឡើងថាថ្ងៃនេះគាត់ពិតជារំភើបចិត្តដែលបានឃើញផ្សាររំដួលបរិយវិលៀមបានបើកដំណើរការលក់នៅក្នុងថ្ងៃនេះផ្សាររំដួលមិនត្រឹមតែធំជាងគេតែការឌីហ្សាញវិញក៏កាន់តែប្រណិតដោយមានការរចនាបត់បែបខ្មែរសម្បីតែដំបូលប្រក់ក្បឿងរួមជាមួយនឹង logo ផ្ការំដួលជាផ្កាដែលតំណាងដោយកម្ពុជាដូចគ្នាសូមបញ្ជាក់ដែរថាផ្សាររំដួលបរិយវិលៀមត្រូវបានស្ថាបនាដោយលោកវិលៀមណារ៉ាម័រដែលជាជនជាតិអាមេរិកនិងជាម្ចាស់បរិយវិលៀមផ្ទាល់តែម្ដងផ្សាររំដួលមានទីតាំងស្ថិតនៅភូមិរំដួលសង្កាត់ស្នោខណ្ឌកម្ពូរីទីភ្នំពេញនៅជិតផ្លូវលបឿនលឿនភ្នំពេញប្រសិទ្ធនោះនិងក្រោយទីលានវាកូនគោរយ៉ាត់ភ្នំពេញជិះត្រឹម15នាទីពីមហាវិថីឆ្នះឆ្នះបណ្ដោះ